សុប្រីសូមជួយកាកោតាមតារាជួយនឹងកាកោតាមគ្រៀងចូលកោតThank you.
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 បាននេះក្តារទី2រវាងកីឡាករលឹមបាឡានិងរីបស្នាបងលឹមបាឡាគាត់ពណ៌ក្រហមគាត់ពណ៌ខ្មៅSo today, come on, get up, come on.
ាមានមានការកំណត់រៀបរយជាងនេះចា៎ពាក់ព័ន្ធជាមួយនឹងការអញ្ជើញទេសនាទៅគ្នាសូមនៅឲ្យឆ្ងាយពីតុប្រពន្ធបន្តិចនិងសូមរក្សាភាពស្ងៀមស្ងាត់សូមអរគុណហើយឥឡូវនេះចូលដល់វិសា3ទល់3ចុងទី3កណ្ដាលជុំខេត្តកំពង់ឆ្នាំងនេះអត់ហើយកណ្ដាលកាមការរួមទេសូមការវាជាប្រជុំកណ្ដាលកាមការរួមដូច្នេះសូមកីឡាករដែលមានលេខការមួយអត់ថាលេខ1ដល់លេខ3យើងចូលតាមតោះដែលមានកាមារាលេខ1ដល់លេខ2ដល់លេខ3ស្គប់សិនរួមមែនបងបាទរួមតិចស្អីចុចរួមហ៎ហ្នឹងហើយចាំតិចហាប់ចាទៀតជួយរាប់មួយស្នាយរកឲ្យវិញរកឲ្យខាងមករកឲ្យរកឲ្យរកគួយរកប៉ុនមួយអត់គុំរកគុំរកអីកុំកលាត្រូវតែគេនិយាយទៅក្រឹបខាងទៅរករកអូនទៅចាប់រកអូខេយើងចាប់ដាក់បានហើយអត់តរហ្មងឥឡូវចាប់ដាក់ហ្មងហើយចាសួស្តីបងប្អូនទាំងអស់ខ្ញុំសូមប្រកាសម្ដងទៀតពីសា3ទៅ3ចុងទី3សម្រាប់ពូ2អេឯកណ្ដាលគូឯកណ្ដាលរត់បីគ្រាប់នេះអត់ប្រសូមការវិជាជួបប្រសូមតែសូមឲ្យគេមានទាំងរត់ទាំងគ្រាប់មួយដល់បីជើងទៅតាមតោះដែលមានអត្តវិជ្ជាមូលទីមុខសូមអរគុណយើងមកបានសួរឲ្យដឹងទៅនឹងយើងនឹងលក្ខណ្ឌកាច់ហ្នឹងគាត់ខាងក្រៅរបស់ស្មារតីយើងនឹងយកមកគាត់ចឹងទៅមកមកហើយសូមគណៈកម្មការយើងជួយចូលរួមសម្រួលការងារតាមតុគឺរំលែកទុកអ្នកដែលចាញ់ចុះឡើយសួរបងសារ៉ាទៅមកគាត់រត់បានអត់ដែរ3ក្រុមអត់រត់ហ្មងហើយហ៊ានធំគណៈកម្មការបាទបងសូមហ៊ានធំតិចបាទសិនអត់ទេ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 ខាងទីមានសត្វរកទៅតុកអត់ទេហ្នឹងហើយកូនណាឯងរកបងអត់ទេហើយកូនមិនមានធនទេទេតែបងស្នាអត់ទេទៅមកទៅមកមិនគ្រប់ទេរងបែរគ្រប់ធំបាទតែអត់ទេទៅមកទៀតខ្ញុំសូមអនុញ្ញាតឲ្យដើរបន្តហើយកុំទៅមកទេចាំមើលជាក់ស្ដែងសិនបាទបាទកាត់ស្រីលោកគ្រូបាត់ក្ដីតែគ្រូថាមិនគាត់ថាមិនគាត់ថាមិនលោកគ្រូថាមិនចឹងយើងអាចតបានអីតែតាមគេអីរើសគួយហើយ
Thank you.
ស្មើចូលលេអស់ហើយអូយចូលអស់ហើយសាច់ចូលលេអស់ហើយតែស៊ីដៃយកកូនណាសៅចោលយ៉ាងមួយបាទដៃទី2នេះគោប្រៃគាត់ឈ្នះ